សូមនសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនសសនសិស្សទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធីស្ពីនចំណេះរបស់ស្ថានីយ៍ផ្សព្វផ្សាយអប់រំ TVC លោកគ្រូឈ្មោះដងជាគ្រូបង្រៀនមុខវិជ្ជាវិទ្យាសាស្ត្រទី9ថ្ងៃនេះយើងនឹងចម្បុក4អេឡិចត្រូម៉ាញេទិកមេរៀនទី3កម្លាំងមេដែកលឺចរន្តអគ្គិសនីអញ្ចឹងមកខាត់ពីតោះបងប្អូនមករៀនជាមួយលោកគ្រូទាំងអស់គ្នា តាមរយៈវីដេអូនេះបងប្អូននឹងអាចកំណត់ទឹះទឹះដៅកម្លាំងមាញេទិកបងប្អូនក៏អាចបង្ហាញថាកម្លាំងដែលមានអំពើលើខ្សែចម្លងមួយអាស្រ័យនឹងមេដាយណាបាទនឹងអង់តង់ស៊ីតេចរន្តអគ្គិសនីឆ្លងកាត់ខ្សែចម្លងបាទដូចគ្នាដែរបងប្អូនក៏អាចបង្ហាញថាសមរៀបចាក់តកកូនកែងដែលឆ្លងកាត់ ដោយចរន្តអគ្គិសនីស្ថិតក្នុងដែនមេដែកគឺបានបង្កើតកម្លាំងបង្វិលមួយណាបាទជាថ្ងៃនេះចូលដល់ចម្ពោះ4អេឡិចត្រូម៉ាញេទិកណាមេរីទី3របស់យើងបាទយើងចំណុចទី1យើងរៀនអំពីអំពើកម្លាំងមាញេទិកលើចរន្តអគ្គិសនីបាទ1.1យើងពិចោតណាបង្វាល់ផ្សព្វផ្ទាល់ណាគាត់ទៅមើល ដែលរូបដែលគេតម្លើងដើម្បីពិសោធន៍តែប៉ុណ្ណោះបាទអញ្ចឹងវិច្ឆ័យមួយនេះគឺយើងរៀបអំពីអំពើកំឡាំង magnetik លើចរន្តអគ្គិសនីឥឡូវគេធ្វើការពិសោធន៍មួយណាស់ដូចរូបយើងនេះបាទគេមានជើងតម្រោ2ដាក់ឆ្វេងស្ដាំអញ្ចឹងចេះអាជើងតម្រោនេះគឺគេសម្រាប់ត្រោបាទមេដាច់រឿងអុយណាស់បាទហើយ អាច ah. ah ah, ah, ិករប្រាប់មួយនេះគឺគេអាចុងនេះគឺគេភ្ជាប់ជាមួយខ្សែចម្លងបាទខ្សែចម្លងមួយគឺខាងនេះគឺភ្ជាប់ជាមួយនឹងពូលបោកនិងចែកតាខ្សែចម្លងខាងនេះគឺភ្ជាប់ជាមួយពូលដកនិងចែកតាហើយមានកង់តាក់ហើយចុងខ្សែទាំងពីរនេះគឺគេភ្ជាប់ជាមួយនឹងអង្គធាតុចម្លងអកេសនីណាបាទគេភ្ជាប់ចុងត្រង់ចុង A និងចុង B អញ្ចឹងមុននឹងគេឲ្យចរន្តអកេសនីឆ្លងកាត់បាទគេអត់ឃើញថា បាទអង្គធាតុចំឡងយើងមានចលនាអីទេណាបាទអញ្ចឹងដល់ពេលដែលគេចុចកុងតាក់បាត់នោះណាពេលឃើញថាអង្គធាតុចំឡងអក្សរនេះទេបាទវាផ្លាស់ទីដែរវាផ្លាស់ទីបាទអញ្ចឹងអង្គធាតុចំឡង AB មានអំឡះទីបានដោយសារតែវាមានកម្លាំងអញ្ចឹងហ្អេកម្លាំងណាមួយមានអំពើលើវាបានវាផ្លាស់ទី យ៉ាងមម្លាស់ទីងគឺវាកើតស្របពេលជាមួយនឹងចរន្តអកេសនីឆ្លងកាត់វាណាបាទបន្តែពេលនោះបើគេដកមេដែកចេញហ្នឹងមេដែករីអុយចេញពេលនោះអង្គសិទ្ធចំឡងគឺវាវិលមករកសភាពដើមវិញទោះបីជាមានចរន្តអកេសនីឆ្លងកាត់ក៏ដោយបាទអញ្ចឹងដល់ពេលគេដាក់មេដែកចូលវិញសាប់តើវាមានមម្លាស់ទីទៀតអញ្ចឹងគេថា អង្គធាតុចម្លងរបស់យើងគឺវារងនៅកម្លាំង1ដែលមានអំពើដោយដែនមាញេទិកនៃមេដាយរៀងអុយដែលមានអតិពលទៅលើចរន្តអគ្គិសនីដែលឆ្លងកាត់អង្គធាតុចម្លង AB របស់យើងណាបាទអញ្ចឹងក៏ណាអឺអង្គធាតុចម្លង1ឆ្លងកាត់ដោយចរន្តអគ្គិសនី ហើយវាស្ថិតនៅក្នុងតំបន់ដែលមានដែនមេដែកខាងក្រៅពេលនោះអង្គសិតចំឡងនោះវារងនៅកម្លាំងមួយឲ្យឈ្មោះថាកម្លាំងបាទមេដែកណាបាទអញ្ចឹងយើងនិយាយថាការណាចរន្តឆ្លងកាត់ខ្សែចំឡងបាទខ្សែចំឡងនោះផ្លាស់ទីឬអង្គសិតចំឡងយើងមិញណាផ្លាស់ទីចេញពីចន្លោះមេដែក ដោយកែងទៅនឹងខ្សែកម្លាំងម៉ាញេទិកបាទទឹះដៅនៃបំលាស់ទីគឺវាស្រ័យទៅនឹងទឹះដៅចរន្តអគ្គិសនីនិងទឹះដៅខ្សែកម្លាំងម៉ាញេទិកមានថាកាលណាទឹះដៅចរន្តអគ្គិសនីបដោបដោទឹះដៅណានោះបាទអង្គធាតុចំឡងរបស់យើង AB មិញក៏វាបដោទឹះដៅបំលាស់ទីដែរតើណា ដ <imitation> ោយគណនេយ៍បាទសិនជាគេធ្វើបំលាស់បដោបាទទឹះដៅខ្សែដែកវិទ្យាកោបំលាស់ទីអឺទឹះដៅនៃបំលាស់ទីរបស់អង្គស៊ីចម្លោះ AB យើងបដោដូចគ្នាចឹងគេនិយាយថាទឹះដៅនៃកម្លាំងនៃបំលាស់ទីគឺវាអាស្រ័យទៅនឹងទឹះដៅចរន្តអគ្គិសនីនិងទឹះដៅខ្សែកម្លាំងម៉ាញេទិកបាទបើយើងបដោទឹះដៅចរន្ត បដូគោលនៃប៉ាតេរីថ្មពិលយើងឃើញខ្សែចម្លងនោះផ្លាស់ទីផ្ទុយពីទិសដៅមុនណាបាទបើយើងបដូពោលនៃមេដែកបាទបដូទិសដៅខ្សែកម្លាំងម៉ាញេទិកយើងឃើញខ្សែចម្លងនោះផ្លាស់ទីផ្ទុយពីទិសដៅមុនដែរបាទអញ្ចឹងទិសដៅនៃម្លាស់ទី បាទអញ្ចឹងវាអាស្រ័យទៅលើណាទិសដៅចរន្តអគ្គិសនីនិងទិសដៅនៃអឺខ្សែកម្លាំងម៉ាញេទិកបាទកម្លាំងដែលធ្វើឲ្យអង្គធាតុចំឡងផ្លាស់ទីគឺ V អាស្រ័យនឹងទី1អង់តុងស្តេចរន្តអគ្គិសនីឆ្លងកាត់អង្គធាតុចំឡងណ៎បាទ គឺអង់តង់ស្ទេចរ៉កេសនីឆ្លងអឺទី1គឺវាប្រើស្រ័យនឹងអង់តង់ស្ទេចរ៉កេសនីឆ្លងកាត់អង្គធាតុចំឡងណាបាទអញ្ចឹងចាំមើរូបទាំងពីរនេះក្នុងរូបនេះគេឲ្យចរន្តកេសនីឆ្លងកាត់តូចអញ្ចឹងបំលាស់ទីនៅក្នុងអង្គធាតុចំឡងនៅចន្លោះមេដាយរៀងអុយយើងគឺវាងាកបានប៉ណ្នេះណាដល់ពេលដែលគេឲ្យចរន្តឆ្លងកាត់ធំម្ដង យ៉ាងពេលនោះនេះអង្គរាជចម្លาะករសនីយើងខ្លះទីបានធំតើណាមានវិងាកធំបាទអញ្ចឹងយើងនិយាយបានថាចរន្តតូចបង្កើតកម្លាំងតូចបាទហើយចរន្តធំបង្កើតបាទកម្លាំងធំតើណាបាទដែលមានតិចនៃមេដៃបាទដែលមានតិចនៃមេដៃ យ៉ាងរូបនេះគេឲ្យច្រន់ឆ្លងកាត់ថៃបាទប៉ុន្តែគេឲ្យដែនខ ساوي មានដែនមានតិចខ ساوي ឬដែនមានតូចពីនោះគេក៏សង្កេតឃើញថានេះអារបារខ្សែចំឡងហ្នឹងក៏វាងាកបានតូចដែរណាមានថាវាងាកបានតូចតើណាបាទដែនមានតូចបង្កើតកំឡងតូច ចម្ពោះរូបដដែលនឹងបើសិនជាគេឲ្យដែលមានចិចធំណាពេលនោះគេឃើញថារបាខ្សែចម្លងយើងងៀកខ្លាំងណាចឹងប្រកបជាមានកម្លាំងណាចរានធំណាច្រើនខ្លាំងបាទអញ្ចឹងយើងអាចសន្និដ្ឋានបានថាដែលមានចិចធំបង្កើតកម្លាំងធំណាដែលមានចិចធំបង្កើតកម្លាំងធំ មួយទៀតដែរប្រវែងនៃអង្គធាតុចំឡងដែលស្ថិតនៅក្នុងដែនវិទ្យនៃដែកនោះអញ្ចឹងបើសិនជាខ្សែចំឡងយើងតែមានប្រវែងខ្លីណាមានវែងខ្លីពេលនោះបំលាស់ទីនៃអង្គធាតុចំឡងបាទ របស់យើងវាបានដល់វាយឺតណាវាយឺតបាទអញ្ចឹងវាយឺតដោយសារអីវាផ្លាស់ទីយឺតណាដោយសារអីដោយសារតើមានកម្លាំងតូចមានអំពើលវិបន្តបាទដោយសារវាមានកម្លាំងតូចមានអំពើលវិអញ្ចឹងកាលណាវាផ្លាស់បដូរអង្គធាតុចម្លង ណាស់មកដាក់របាលមានប្រវែងវែងជាងបន្តិចចັ້ງពេលនោះគេឃើញថានេះអាហ្នឹងផ្លាស់ទីលឿនណាស់មានចលាស់ទីលឿនចឹងគេថាប្រវែងវែងអញ្ចឹងកំឡុងដែលមានអំពើលាបធុំបាទ1.2សានិដ្ឋានក្នុងដែនមួយទឹក1អង្គធិតចម្លងឆ្លងកាត់ដៅចរន្តអកេសនី រងនៅអង <existina> <sharpername> nah ្គើណាកម្លាំងមួយអាស្រ័យនឹងបាទអាស្រ័យលើអីខ្លះទី1អង្គតង់ស្តេចរន្តអក្សរនេះទី2ដែលមានតិចនៃមេដាច់ទី3ប្រវាយនៃអង្គធិតចម្លោះណាប្រវាយនៃអង្គធិតចម្លោះ អញ្ចឹងកម្លាំងនឹងគឺវាស្រ័យកតាបីនឹងទី1គឺអាំងតង់ស្ទេចរ៉ាន់ទី2ដែលមីតិចនៃបាមីដែកទី3ប្រវែកអង្គរធិជនឡងបាទ1.3ទិសដៅនៃបំលាស់ទីអង្គរធិជនឡងឬទិសដៅកម្លាំងណែបាទអញ្ចឹងយើងអាចកំណត់ទិសដៅកម្លាំងដែលមានអំពើឬអង្គរធិជនឡង ណ៎ឆ្លងកាត់ដោច្រកកិសនីតាមវិធីដៃឆ្វេងបាទតាមវិធីដៃឆ្វេងយើងដៃឆ្វេងរបស់យើងណ៎នេះដូចគេដាក់ចេះណ៎បាទនេះដាក់ដល់ចង់ត្រូវណ៎បាទនេះវិធីដៃឆ្វេងបាទយើងយើងដាក់ដៃឆ្វេងយ៉ាងណាឲ្យខ្សែកម្លាំងវិញ្ញាតិចហ្នឹងបាទខ្សែកម្លាំងវិញ្ញាតិចរត់ពី P អិនទៅ P អេសបាទនៅតាម ទិសដៅចង្អុលដៃណាទៅតាមទិសដៅចង្អុលដៃបាទមួយទៀតមរៀមដៃកណ្ដាលគឺចង្អុលទិសដៅចរន្តអក្សរសាស្ត្រនេះណាចរន្តរត់ពីពលបោកទៅពលដកហើយមេដៃកណ្ដាលចង្អុលទិសដៅបំលាស់ទីនៃអង្គធាតុចម្លងអញ្ចឹងទិសដៅបំលាស់ទីនៃអង្គធាតុចម្លង គឺជាទិសដៅនៃកម្លាំងមាញេទិចណាបាទអញ្ចឹងយើងប្រើវិធីណដៃឆ្វេងអត់ណាដៃឆ្វេងអញ្ចឹងមេដៃសង្កត់ទិសដៅម្លាស់ទីរបស់អង្គធាតុចំឡងក៏ដូចជាម្លាស់ទីរបស់កម្លាំងអញ្ចឹងអលដៃសម្រាប់សង្កត់ទិសដៅដែនមាញេទិចបាទរំៀមកដាលសម្រាប់សង្កត់ទិសដៅចរន្តអគ្គិសនី ណ៎អញ្ចឹងអឺទៀងចរន្តទៀងដែនយន្តិចក៏ដូចជាបំលាស់ទីអង្គសិទ្ធចម្លងយើងឬក៏កម្លាំងណ៎កម្លាំងយន្តិចគឺវាកែងគ្នាដល់ណ៎កែងគ្នាអញ្ចឹងមេដៃទៅលើមានថាកម្លាំងយន្តិចទៅលើចង្អុលដៃយើងចង្អុលទៅមុខមានថាដែនយន្តិចយើងទៅមុខបាទអញ្ចឹងអឺដៃកណ្ដាលណ៎ពរិយកណ្ដាលយើងបាទឆ្លអល់វាស្ដាំមានថា ចរះនេះគឺមកខាងស្ដាំណាបាទអញ្ចឹងរូបនេះគឺបង្ហាញអំពីវិធីដៅឆ្វេងណាជាដៅឆ្វេងយើងចា៎នេះគឺសម្គាល់ទិសដៅបំលាស់ទីខ្សែចម្លងមេដាយចង្វល់ដៃទិសដៅខ្សែដែនមេតិចហើយក្រោមនេះគឺទិសដៅចរន្តអគ្គិសនី យើងចូលដល់ចំណុច2សុំឆ្លងកាត់ดาวចរន្តអកេសនីស្ថិតក្នុងដែនមីតិកណាស់បាទចឹងរូបនេះគឺបង្ហាញអំពីសុំ1ណាសុំខ្សែចម្លង1ស្ថិតទៅក្នុងដែនមីតិកណាស់បាទនៅចន្លោះមេដែកបាទចានេះគឺជាមេដែក1ដែលមានពោអេសខាងនេះពោអិនខាងនេះអានោះមេដែក1ដែរដូចគ្នាបាត់ណាគឺមានពោអិនខាងនេះពោអេសខាងនេះ ចុះគេដាក់អញ្ចឹងមានថានៅចន្លោះហ្នឹងគឺមានដែនញ៉េតិចហ៎គឺដែនញ៉េតិចរបស់យើងគឺចេញពីពូអិនរត់មកពូអេសព្រោះដែនម៉ាញេទិកចេញតាមពូអិននិងចូលតាមពូអេសបាទចុះគេបញ្ជាក់ណាអានេះគឺជាទិសដៅដែនម៉ាញេទិកឬក៏ទិសដៅខ្សែកម្លាំងម៉ាញេទិកបាទនេះសុំខ្សែចម្លង ហើយថ្ម7អញ្ចឹងដល់ពេលដែលបាទថ្ម7បញ្ចេញចរន្តអគ្គិសនីអញ្ចឹងវារត់ឆ្លងកាត់ស៊ុំខ្សែចម្លងណាអញ្ចឹងខ្សែចម្លងយើងមានចរន្តអគ្គិសនីឆ្លងកាត់បាទស៊ុំហ្នឹងក៏មានចរន្តអគ្គិសនីឆ្លងកាត់ពេលនោះផ្នែកខ្លះនៃស៊ុំគឺវាបានរងនៅកម្លាំងម៉ាញេទិកបាទអញ្ចឹងកម្លាំងម៉ាញេទិកនោះ ដូចជាមានទិសដៅមួយឡើងលើមួយចុះក្រោមហើយកម្លាំងហ្នឹងគឺជាអ្នកបង្វិលសុំនឹងអវលនៅចន្លោះមេតៃណាបាទអញ្ចឹងវាត្រូវបានយកទៅអនុវត្តនៅក្នុងគោលការណ៍ធ្វើមូទ័របាអាកិស្និកណាបាគោលការណ៍ធ្វើមូទ័រអាកិស្និកណាអញ្ចឹងរូបនេះអានេះគឺជាទិសដៅកម្លាំងហើយក៏ទិសដៅកម្លាំងដែរអញ្ចឹងមានថាខ្សែ អឺសុំទោសណាជ្រុងជ្រុងខាងនេះជ្រុងខាងនេះរបស់សុំខ្សែចំឡងគឺវាបានរងនៅកម្លាំងមាញេទិកគាត់ថា1មានទិសដៅឡើងលើណាអាមួយទៀតរងកម្លាំងមានទិសដៅចុះក្រោមកម្លាំងទាំងពីរមានទូននទីជាអ្នកបង្វិលបាទសុំទាំងមូលឲ្យវិលបាទនៅចន្លោះមេដែកកាលណាមានចរន្តខេសនីឆ្លងកាត់ ចកណាយើងយកកង្ហា ල් យើងណាយកហ្វ្រីទៅដោតណាដោយទៅដោតហ្វ្រីយើងចុចបើកទៅនោះកង្ហា ල් យើងគឺមានចលនាបាទយើងដឹងតាមរយៈស្លាប់អ៊ីវលណាណាបាទស្លាប់អ៊ីវលអញ្ចឹងទៅពេលយើងចុចកង្តបើកវិញដល់តែវាលែងវិលណាប្រសើរវាលែងមានចរអគ្គិសនីឆ្លងកាត់អញ្ចឹងកាដាលែងមានចរអគ្គិសនីឆ្លងកាត់បាទ ចឹងស៊ុំរបស់យើងក៏មានលែងវិញវិញដែរចឹងផលរង្វិលនៃស៊ុំរៀងចាត់កោនកែងឆ្លងកាត់ដល់ច្រន់ហើយថឹតក្នុងដាច់និតិហ្នឹងត្រូវបានគេយកទៅអនុវត្តណាធ្វើជា motor acquisition តណាបាទចឹងស្ដាប់ណាបាទណាបាទចឹងចំណុចទី3 ម៉ូទ័រអគ្គិសនីឬក៏ម៉ូទ័រអគ្គិសនី DC យើងនិយាយតែម៉ូទ័រចរន្តជាប់ឯងបាទអញ្ចឹងម៉ូទ័រអគ្គិសនីគឺជាឧបករណ៍អគ្គិសនីដែលបំលែងថាមពលអគ្គិសនីទៅជាថាមពលមេកានិចណាម៉ូទ័រអគ្គិសនីគឺជាឧបករណ៍បាទអគ្គិសនីដែលបំលែងថាមពលអគ្គិសនីទៅជាថាមពលមេកានិចបាទអញ្ចឹងដល់ពេលដែល ម to ៉ <temin> ូទ័រអគ្គិសនីវិទតុលនៅថាមពលបាទអគ្គិសនីអញ្ចឹងថាមពលនោះគឺត្រូវបានបំលាយទៅជាថាមពលមេកានិចនៅចលនារង្វិលរបស់ស្លាប់កង្ហាណាបាទស្លាប់កង្ហារបស់យើងចា៎នេះគឺជាម៉ូទ័រអគ្គិសនីបាទនេះម៉ូទ័រទុយទុយទេយ៉ាងមួយពីពាន់បាទនេះម៉ូទ័រដែរណាអញ្ចឹង3.1បង្គុំនៃម៉ូទ័រអគ្គិសនី DC បាទបាទអញ្ចឹងរូបនេះបង្ហាញអំពីបង្គុំនៃម ോട്ടോ រអគ្គិសនី DC របស់យើងអញ្ចឹងបង្គុំនៃម ോട്ടോ រអគ្គិសនី DC វាមានអីខ្លះផ្នែកវាវាមានអីខ្លះបាទវាមានស៊ុំខ្សែចម្លងវាមានមេដាច់បាទអញ្ចឹងវាមានជុងបាទនេះយើងហៅថាកុំមយទ័រឬក៏កន្លះកង់លំហៈបាទមានអីទៀតបាទវាមានចគ្ណេតាខ្សែចម្លងជាដាប់អត់ណា ចេ pues... mm ះតែពេលដែលមានចរន្តគេស្និឆ្លងកាត់បា SQV សុំខ្សែចំឡងវល់ណាវល់អញ្ចឹងស្លាប់កំហាលចឹងដាក់គ្នាអញ្ចឹងវល់ឆាល់តើដល់ណាបាទចានេះមកផ្ទះក្បោណាឬក៏ផ្ទះជូងមកយើងបាទអញ្ចឹងយើងនិយាយពីដំណើរការពវៀណាដំណើរការពវៀ អញ្ចឹងដល់ពេលដែលមានចរន្តអគ្គិសនីឆ្លងកាត់ណាឆ្លងកាត់អឺសុំខ្សែចម្លងយើងអញ្ចឹងមានតែជ្រុងពីររបស់បាទសុំខ្សែចម្លងទេដែលបាទវារងនៅកម្លាំងមាញេទិកដល់ណាបាទគឺជ្រុងខាងនេះមួយនិងជ្រុងខាងនេះមួយអញ្ចឹងកម្លាំងនោះមានន ਤੀ ជីអ្នកបង្រွယ်សុំខ្សែចម្លងមកយឹកណា ចឹងដល់ពេលហ្នឹងវាពវលសុំខ្វាច់មកដល់នេះណាបាទចឹងដល់ពេលហ្នឹងដោយសារតੈនីចលភាពគឺធ្វើឲ្យសុំហ្នឹងវាវិវលណាវាវិវលបាទរហូតណាបាទដល់ពេលដល់មានចរអាកេសនីឆ្លងកាត់ sequence បាទចឹងរូបនេះណាបង្ហាញអំពីដំណើរការរបស់វាតើណាបាទបង្ហាញអំពីដំណើរការរបស់វាចឹងដល់ពេលដល់មានចរអាកេសនីឆ្លងកាត់ឃើញទេចឹងសុំហ្នឹងគឺវាវិវល អញ្ចឹងនៅចលាស់មេដែកបាទអញ្ចឹងមានតាជ្រុងពីរទេដែលមានកម្លាំងមាញេទិកមានអំពើលវិគឺជ្រុងខ្នេះមួយជ្រុងខ្នេះមួយរីឯជ្រុងដែលស្រោបជាមួយនឹងខ្សែដែកមាញេទិកនេះអត់មានកម្លាំងមាញេទិកមានអំពើលវិតិចណាអញ្ចឹងកម្លាំងដែលមានអំពើលជ្រុងនេះជ្រុងនេះបង្កើតបានជាកម្លាំងបង្វិលទៅលើសុំបាទធ្វើឲ្យសុំរបស់យើងមានចលនាចលាស់មេដែកនៅពេលដែលមានចរន្តអគ្គិសនីឆ្លងកាត់ស៊ីខ្វីបាទ អញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នេះទេបាទអញ្ចឹងមុននៅបញ្ចប់លោកគ្រូក៏មានមេរីសង្ខេបសម្រាប់បងប្អូនដែរតោះយើងទៅមើលទាំងអស់គ្នាឥឡូវខ្ញុំសារមេរីនរបស់យើងបានមកដល់ទីបញ្ចប់ហើយក៏បន្តមុននៅបញ្ចប់លោកគ្រូក៏សូមអរគុណបងប្អូនៗទាំងអស់គ្នា ແລະបានចំណាយពេលវេលាដ៏មានតម្លៃតាម dans វីដេអូនេះតាំងពីដើមដល់ចប់លោកគ្រូសូមជួបបងប្អូនសូមមានសុខភាពល្អនិងរីកទីកាយដល់គ្នាចឹងលោកគ្រូសូមអរគុណនិងសូមជម្រាបលា